ព្រះបន្ទូលអំពីសម្បត្តិអ្នករាល់គ្នាធ្លាប់បានឮសេចក្តីដែលមានថ្លែងប្រាប់បុព្វបុរសថាកុំបំភ្លេចពាក្យសម្បត្តិចោលឡើយត្រូវតែធ្វើតាមគ្រប់ពាក្យដែលអ្នកបានស្បត់នឹងព្រះអម្ចាស់រីឯខ្ញុំវិញខ្ញុំសូមបញ្ជាក់ប្រាប់អ្នករាល់គ្នាថាកុំស្បត់ឲ្យសោះកុំស្បត់ដោយយកមេឃជាសាក្សីឡើយព្រោះមេឃជាបល្ល័ង្ករបស់ព្រះជាម្ចាស់ក៏កុំស្បត់ដោយយកផែនដីជាសាក្សីដែរព្រោះផែនដីជាកំណត់ត្រួតព្រះបាទារបស់ព្រះអង្គកុំស្បត់ដោយយកក្រុងយេរូសាឡឹមជាសាក្សីព្រោះយេរូសាឡឹមជាក្រុងរបស់ព្រះមហាក្សត្រដ៏ឧត្តមកុំស្បត់ដោយយកក្បាលអ្នកជាសាក្សីព្រោះអ្នកពុំអាចធ្វើឲ្យសក់របស់អ្នកទៅជាសឬខ្មៅបានឡើយសូម្បីតែមួយសរសៃក៏ពុំបានផងត្រូវនិយាយឲ្យទៀងទាត់បើមែនឲ្យប្រកាសជាមែនបើទេឲ្យប្រកាសជាទេរីឯពាក្យពន្លឹះសុទ្ធតែមកពីមាកំណាចទាំងអស់អត្ថបទដំណឹងល្អនៅថ្ងៃនេះគឺដកស្រង់ពីគម្ពីរម៉ាថាយជំពូក5ខ33ដល់37នៅក្នុងអត្ថបទដំណឹងល្អថ្ងៃនេះព្រះយេស៊ូវអោប្រុមបង្រៀនដល់សាវកអំពីពាក្យសម្បត្តិគឺយកចិត្តទុកដាក់ជាមួយនឹងពាក្យសម្បត្តិរបៀបណាព្រះមានព្រះបន្ទូលថាអ្នករាល់គ្នាធ្លាប់ឮសេចក្តីដែលមានថ្លែងប្រាប់បុព្វបុរសថាកុំបំភ្លេចពាក្យសម្បត្តិចោលឡើយត្រូវតែធ្វើតាមគ្រប់ពាក្យដែលអ្នករាល់គ្នាស្បត់នឹងព្រះអម្ចាស់រាយខ្ញុំវិញខ្ញុំសូមបញ្ជាក់ប្រាប់អ្នករាល់គ្នាថាកុំស្បត់ឲ្យសោះហើយក្រោយមកក៏ប្រមានព្រះបន្ទូលកុំស្បត់យកមេជាសាក្សីកុំស្បត់យកដីជាសាក្សីកុំស្បត់ដោយយកក្រុងយេរូសាឡឹមជាសាក្សីកុំស្បត់ដោយយកក្បាលខ្លួនឯងជាសាក្សីមានន័យថាអ្វីដែលប្រមានព្រះបន្ទូលនេះពីមុនគេអាចស្បត់ស្បែកដោយយកចំណុចទាំងប៉ុន្មានហ្នឹងជាសាក្សីនឹងព្រះអង្គបញ្ជាក់ចុងក្រោយថាត្រូវនិយាយឲ្យទៀងទាត់បើមែនឲ្យប្រកាសជាមែនបើទេឲ្យប្រកាសជាទេនេះជាព្រះបន្ទូលដែលព្រះអង្គបញ្ជាក់ដល់សាវកអំពីរបៀបគោរពពាក្យសម្ដីសាវកត្រូវនិយាយសេចក្តីពិតនៅក្នុងចិត្តគំនិតរបស់ខ្លួនសាវកកុំពោលពាក្យឬកុំនិយាយលាក់ពុតត្បុតនៅក្នុងខ្លួនកុំធ្វើជាមនុស្សមានពុតហើយមនុស្សមានពុតមានន័យថាខ្មែរយើងតែនិយាយថាចិត្តជាទេវទត្តមាត់ជាទេវតាមានន័យថាអ្វីខ្លួនគិតក្នុងចិត្តយ៉ាងណាត្រូវនិយាយរបៀបនោះកុំឲ្យនិយាយល្អតែចិត្តខាងក្នុងអាក្រក់កុំយកពាក្យស្បត់មកការពារចិត្តពុតរបស់ខ្លួននេះជាលក្ខណៈរបស់សាវកសាវកត្រូវនិយាយសេចក្តីពិតនេះជារបៀបដែលព្រះអង្គចង់អប់រំដល់សាវកគឺឲ្យសាវកស្មោះត្រង់នឹងចិត្តគំនិតរបស់ខ្លួនស្មោះត្រង់នឹងពាក្យសម្ដីរបស់ខ្លួនកំពូលពាក្យបោកបញ្ឆោតគេហើយចុងក្រោយគឺប្រងបញ្ជាក់មែនឲ្យច្បាស់ជាមែនបើឆ្លើយបាទឲ្យបាទពិតមែនបើឆ្លើយទេឲ្យទេពិតមែនកុំឲ្យមានចិត្តពុតត្បុតនៅខាងក្នុងជាងហៅថាលាក់កំនួយនិយាយភាសាខ្មែររបៀបស្រួលគឺលាក់កំនួយកុំឲ្យមានពុតត្បុតនៅខាងក្នុងកុំឲ្យមានចិត្តជាទេវទត្តមាត់ជាទេវតារបៀបជាងនិយាយរបៀបនឹងមែនថាមាត់ផ្អែមប៉ុន្តែចិត្តខាងក្នុងរលួយនៅចំណុចនេះក៏ពុទ្ធបរិស័ទក៏ធ្លាប់ឮខ្លះៗអំពីការទូមានរបស់ព្រះពុទ្ធអំពីពាក្យសម្ដីនេះគឺកុំឲ្យនិយាយមូសាគឺនិយាយពូតកុហកពូតផល
មូសាវេទីមានថាឲ្យលាចាអំពីការនិយាយពុតពុតកុហកគឺពុតផលដូចវិន័យនៅក្នុងសម្ព័ន្ធមេត្រីចាស់វិន័យ10ប្រការក៏មានព្រះបន្ទូលនេះដែរគឺកុំឲ្យយើងនិយាយពាក្យបោកបញ្ឆោតឲ្យអ្នកផ្សេងមានទុក្ខពុទ្ធបរិស័ទក៏ធ្លាប់ឮអំពីការអប់រំរបស់ពុទ្ធអំពីសម្មាវាចាមានន័យថាឲ្យនិយាយត្រឹមត្រូវពោលពាក្យត្រឹមត្រូវមានសុភាសិតខ្មែរដែលអប់រំកូនខ្មែរដែរគឺឲ្យមនុស្សយើងរស់នៅជាមនុស្សខ្មែរតែនិយាយថាឬខ្ញុំធ្លាប់ឮដូចគ្នាដែរពីចាស់ទុំបុរាណតែងអប់រំកូនចៅគឺមនុស្សគេយកសម្ដីដំរីគេយកភ្លុកមានថាគុណតម្លៃរបស់មនុស្សគឺអាស្រ័យនៅលើពាក្យសម្ដីរបស់ខ្លួនដូច្នេះត្រូវនិយាយបែបណាហើយធ្វើបែបនោះមានថាបើបាននិយាយបែបណាត្រូវធ្វើទង្វើបែបនោះដែរត្រូវគោរពតាមពាក្យសម្ដីរបស់ខ្លួននេះជាចំណុចខ្លះៗដែលយើងជាខ្មែរហើយយើងជាគ្រិស្តបរិស័ទធ្លាប់ដឹងធ្លាប់ឮមកថាការអប់រំទូមានចាស់បុរាណដល់កូនខ្មែរនិងស្របជាមួយគ្នានឹងព្រះបន្ទូលថ្ងៃនេះក៏ជួយបំភ្លឺយើងអំពីចំណុចនេះដែរព្រះយេស៊ូវដាស់តឿនដល់សាវកអំពីចំណុចនេះដែរកុំស្បត់ស្បាយកុំស្បត់ដើម្បីលាក់ពុតរបស់ខ្លួនបាច់ទេមិនត្រូវការស្បត់ទេមែននិយាយមែនទេនិយាយថាទេតើយើងជាគ្រិស្តបរិស័ទយើងជាព្រះសាគមព្រះបន្ទូលនេះមានអត្ថន័យយ៉ាងម៉េចចំពោះយើងជួយអប់រំចិត្តគំនិតរបស់យើងបែបណាជួយបំភ្លឺចិត្តគំនិតរបស់យើងបែបណាពិតមែនព្រះអង្គអប់រំដល់សាវកគឺឲ្យសាវកទៅជាមនុស្សពេញលក្ខណៈទៅជាមនុស្សពេញលក្ខណៈទៅធ្វើបែបណាគឺគំរូតែមួយគឺរស់នៅជាមួយព្រះអង្គស្ដាប់តាមព្រះបន្ទូលរបស់ព្រះអង្គគឺយកព្រះអង្គតែមួយគត់ដែលជាគំរូរបស់សាវកនេះខ្ញុំលើកអំពីសន្តពលដែលក្រោយពីសន្តពលកែប្រែចិត្តគំនិតហើយសន្តពលបានផ្ដល់សក្ខីភាពអំពីខ្លួនឯងគាត់បញ្ជាក់ថាមិនមែនខ្ញុំទៀតទេដែលរស់គឺព្រះគ្រីស្ទរស់ក្នុងខ្ញុំនោះជាការកែប្រែចិត្តគំនិតដ៏ពិតប្រាកដដោយព្រះបន្ទូលរបស់ព្រះអង្គនៅថ្ងៃនេះគឺកំពុងលាត់ដំចិត្តរបស់សាវកចិត្តគំនិតរបស់សាវកឲ្យសាវកទៅជាមនុស្សដ៏ពិតប្រាកដគឺទៅជាមនុស្សដែលដោយព្រះបន្ទូលរបស់ព្រះអង្គដែលត្រាស់ហៅព្រះបិតារបស់អ្នករាល់គ្នានៅគង់នៅស្ថានព្រហ្មសុខទ្រង់គ្រប់លក្ខយ៉ាងណាឲ្យអ្នករាល់គ្នាគ្រប់លក្ខយ៉ាងនោះដែរនោះគឺជារបៀបដែលព្រះអង្គត្រាស់ហៅយើងម្នាក់ម្នាក់ជាគ្រិស្តបរិស័ទជាព្រះសាគមឲ្យដូចសន្តពលមិនមែនខ្ញុំទៀតទេដែលរស់គឺព្រះគ្រិស្តរស់ក្នុងខ្ញុំដូច្នេះឲ្យព្រះបន្ទូលនៅថ្ងៃនេះជួយបំភ្លឺចិត្តគំនិតរបស់យើងដាស់តឿននិងអប់រំយើងពិតមែនហើយយើងទៅជាមនុស្សយ៉ាងពិតប្រាកដដោយព្រះអង្គជាមនុស្សពេញលក្ខណៈអ្នកឲ្យយើងមានការកែប្រែចិត្តគំនិតយ៉ាងពិតប្រាកដគឺឲ្យចិត្តរបស់យើងដូចព្រះហឫទ័យព្រះជាម្ចាស់ឲ្យគំនិតការរិះគិតរបស់យើងនេះឲ្យយើងមានប្រាជ្ញាដូចព្រះប្រាជ្ញាញាណរបស់ព្រះជាម្ចាស់នោះដើម្បីអីដើម្បីយើងអាចនិយាយយ៉ាងច្បាស់ថាបើមែនប្រកបជាមែនបើទេប្រកបជាទេមានថាយើងអាចទទួលស្គាល់អ្វីមួយច្បាស់លាស់ត្រឹមត្រូវនិងអាចបដិសេធអ្វីមួយយ៉ាងពិតប្រាកដมันមានចិត្តស្ទាក់ស្ទើរមែនទេយើងស្គាល់អ្វីដែលស្របតាមព្រះហឫទ័យព្រះជាម្ចាស់អ្វីដែលប្រឆាំងនឹងព្រះហឫទ័យព្រះជាម្ចាស់ពេលនោះយើងអាចឆ្លើយថាបាទឬឆ្លើយថាទេចំពោះទង្វើគ្រប់យ៉ាងនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងម្នាក់ម្នាក់ដូច្នេះឲ្យព្រះបន្ទូលនៅថ្ងៃនេះកើតជារូបរាងឡើងនៅក្នុងជីវិតរស់នៅរបស់យើងជាគ្រីស្ទបរិស័ទនិងជាព្រះសាគមឲ្យពិតមែនឲ្យយើងធ្វើអ្វីអ្វីនៅក្នុងជីវិតប្រចាំថ្ងៃស្របតាមព្រះហឫទ័យព្រះជាម្ចាស់គឺអាចនិយាយសេចក្តីពិតចេញពីមាត់របស់យើងដែលព្រះអង្គប្រទានឲ្យនេះព្រះអង្គ